muốn đây tôi lơ mông này đây lơ mông cái này để cái lai gì ô lại khoai về cái năng này lai gì à buộc về bờ đi ta ở bờ chợ bong phố là buộc về từ bố có được cầu về vậy mình không về từ bộ clay riêng bờ sò đó bà về từ bộ sò ho nó cái đa co bà trong khai đại vậy tàu bà dương coi nữa đó bà về tàu trắng món bố về lệp bà lệp bong nó bao đi thao về mà phải nó pin pế á bà tàu hai chục pram đang rồi tàu bát mà hai cái lá mau mà món lon sút sút bao tiết làm đó thằng về đây ba rô mơ đó khơi po với đặt plop tàu bay chớn ở mồm dục đó bờ ngày nay cái thằng bay lần nó cú cái lên cái tôi lên nè đặt cài máu ở cái bà mà đó thằng ấy đó thứ ấy thế cho về tao được ta ơi xong cái cô đêm gọi tới cổ ngắt đó nè nông gại này chả đã đam chơi mùi tôi nhỉ đâu chả đã đam chơi nó lơ nè dạ nó là đam mùi miền miệng mà cái chọc nó ta đấy bà có muốn cùng chơi với chán nè bà đó cùng chơi chán bây giờ nông biên cùng chơi này đó thằng nào buôn nhóm ơi đánh nhà tàu tiết nấu để đặt cả ba phơi plư này dân chơi mà cả ba là một con này anh không vậy niềm không quen niềm quả lương đừng bọc cho nhiều phải đấy rồi bong phố là muốn khơi mít ô nữa bong phố là để buồn nó không rong ấu nó lâu nó chênh bát đấy nè anh ba này cái na rung kìa nào này rung về này năng rung nè nè non rung nè để chênh máu nó là năng này chênh máu ven là nè chênh máu ven là nó năng đặt ăn đi ao về năng tốt đã có rong ở ven này này ấy đọc bây giờ lâu ní chun pong chênh ao hảo chun ao tao nào sao buông mà phay mùi buông mà phay mùi pong và về buông mà đã tao này về buông bị rung nữa mà đã tao này khơi cho ba mà cùi tao nắng ấy ớt miếng bao rồi ớt về buông về nó riêng phải pan mệt đẩy ba mà màu định miên thì say mới mà thế nào tao bạn muốn đằng chênh nó cái ao cho sọp này thì tao thấy chứ là tăng ra vào này mấy cái thằng đi ăn chọn nấu đi mình được cái đăng tra này chọn tàu vinh đó thật đôi như xóm thế đi mình như xóm thế đi dây to kia là mày to ba cho bọt trường bọt đáy nè chẳng đâu có 2-3 ngày buông ao này mà vô nó màu bên nó ngày 2 tròn này bạn ok tàu ba đó cái là đạ này ở Việt đây là suốt muốn đây tôi lơ mông này đây lơ mông cái này để cái lai gì ô lại khoai về cái năng này lai gì buộc về bờ đi ta ở bờ chợ bong phố là buộc về từ bố có được cầu về vậy mình không về từ bộ clay riêng bờ sò đó bà về từ bộ sò ho nó cái đa co bà so ho nó là sò ho nó cái đa miền là so ho nó cái đa co nó cái đa co về vậy cái bây chanh mau bị ruồn bị máu chanh đó bị bợt rồi nó bị bợt kìa bà mất nhầm quỳ nó ấy mơ khơi rồi so cho bà trẻ cái ăn miên phơi ấy thế ăn đây thứ ấy năng bong phố là xa tại muốn nhầm màu thọt nó lư thà miền run ở pe hái sẽ ta buộc nhầm công ca nghệ tàu vinh nó bị màu bị vô sập thà xa màu ở cái kênh tràn pe ở lâu ní cái lên nào ấy cái thà được chưa đá nữa được tràn giờ sập nó khơi như lúc chỉ pua mà mắc được mày không sắp khơi lúc chỉ pua là phải mua cái lai bên nó là lồn mà là lồn à lùn tơ lùn máu ở nơi là còng culture nữa nè này món nấu khang này chẳng đó về hiện tại nấu khang nó chanh cho nó cả tí mà nấu khang này mau mà có mà nấu khang này bạn nó nấu khang này trap ra ô này mà thọt đồ ngày một đấy bạn chanh vô pong mà đã nè pong nè vô pong đã nằng nè này là nó pom thằng pong như tàu bát ở Hà Linh pong mà phay mùi pong đó là bên đó bắt nè pong bạn cho tôi crom ấy sao nào tôi nói crom bà chùm lại cho phụ pua mình đâu mùi ấu mà sân sạch cứt mớ ta mình đâu mùi ấu nó bờ man cho nam mày ấu bây giờ mà nam chiên rồi ở đây ấy phòng mà cho nam chiên hơi để mình đâu rong ở năm đó này pi cho nam hơi nè này mê thông với nồi lơ nào chẳng mê thông thì nào thông bò mà còn trong pan cái siêu vô mà đánh nó mình tàu ná đây là lóc bặn miên thọt ôi mai với thọt hơi thọt nó chưa biết này
เขาអត់ជាប់ទៀតអើ នៅថតជាប់ភ្នែកនិយាយភ្នែកចឹងទៅវាធំភ្នែកចំប៉ុនមានដៃ មានមួយទៀតប៉ិនកំសៀវនេះអើ ប៉ុនរាវ Ừ. នោះណាឡៃកាប់ម៉ាឲ្យម៉ែវាថតហៅម៉ែម៉ែអើយមកថតដល់បបៃណានៃ ដល់ម៉ែយកកបិតទៅគៀថាតូណាតូលោកតាអត់ខ្ចីទៅទៅព្រេកភ្លឹបភ្លឺដាក់យើងហើយបាល់ដល់ ទៅទឹកទឹកអើ វានាមអានោះមែន អានោះវែកអានេះអើ អានោះវានាម ជុំយ៉ា លោកបាត់ទៅលិតដែរឃើញទេ ឥឡូវអត់ដែរឃើញទេអើណាបាត់ឈឹងតែហ្មង តាំងពីដែលគេថាឡើងមកពមានឈប់ឲ្យយើងធ្វើណា បាទ លោកក៏មុននឹងទៅដល់ណាដល់ណៃអស់ទៅ បាទ នេះក៏ចឹងទៀតដល់អូនមកនឹងទៀតដឹងទៀតប្រត់ទៅបាត់ បាត់ទៀតយទៅដូចស្មាទោសគេអត់ចង់ឲ្យគេដឹងគេលឺអញ្ចឹងណា អត់ចង់ឲ្យគេដឹងគេលឺ ពូចម្លែកណាបងប្អូនលោកឪនៅតែ2នាក់អ៊ំប្រុសអ៊ំស្រីគាត់នៅតែ2នាក់ទេបងប្អូនណាហើយដាល់ព្រៃលើភ្នំអញ្ចឹងណាហើយអញ្ចឹងទៅមានពស់បាទពស់វែកដូចបងប្អូនឃើញវីដេអូមុនអញ្ចឹងណាខ្ញុំបានប្រាប់ហើយភាសាបងប្អូនបាទថ្ងៃនេះមកជួបលោកឪរឿងថ្នាំទេហើយឬថាចេញទៅបាត់ទៀតហើយ ទៅបាត់ហើយ ស្ដាយឪ ដែរដល់ហើយ ប៉ិនមិនថាម៉េចទេបើសិនជាស្មាទោសបើទៅអញ្ចឹងក៏ ក៏អដែរ អដែរព្រោះបើនេះយើងមិនហ៊ានដេញគេទេតែបើថាគេទៅហើយដឹងធ្វើម៉េចណាឪ ហ្នឹងហើយ បាទបើយើងនៅខ្លាចលោណាថ្ងៃណាមួយយើង ចៃដល់នេះទៅ ទៅចុះមកបត់ដៃបត់ជើងឲ្យជន់អីចឹងណាឪ ហ្នឹងហើយ បាទអញ្ចឹងឥឡូវនេះបានគេទៅអញ្ចឹងក៏អត់អីដែរនឹងទៅដល់ណាឪពំនឹងពងទៅជូនដល់អស់ហ្មងឪ ជូនទាំងអស់ ទៅមកជូនពងមក ខ្ញុំចង់ខ្លាចដែរនិយាយទៅ បាទ យើងអង្គុយនោះណា បាទ វាទៅអញ្ចឹងមិនបោះវាលេប បាទ លេបពងនោះបើដូចថាវា20នោះវាពេញពេក បាទ ទៅប្រហែលជា5អញ្ចឹងទៅបាត់មកថាជាកន្លះម៉ោងមកលន់ស៊ុបស៊ូមកទៀតឡើងមកដល់ទៅហ្នឹងវារេក្បាលរមើហ្នឹងដល់ឃើញពងវាដាក់ភ្លឹបភ្លឹបទៅ3ជើងអស់មុំ ដងជូនម្ដង5ម្ដង5ទៅ ដង5ដង5ទៅ3ជើងអាប់ណាជើងមុនដែលយើងអត់បានឃើញហ្នឹងនឹងវាទៅប្រហែលទៅ បាទជុំជើងជូនពងមើលតែ ឆ្លាតមែនសាហ្នឹងឆ្លាត ដូចមានញៀនមិនណាឪ បាទដូចអត់ដែលថាររឿងខ្ញុំដែល វាខុសពីពោះដតីផ្សេងណាឪស្មាទោសបើយើង អូនឯងមកអញ្ចឹងឃើញអីវាយវ៉ាន់អញ្ចឹងយកអីហូបនៅហ្នឹងអត់អីទេ បាទ តែហ៊ានយកចេញបន្តិចក៏តាមវឹងដែរ ដូចមើលថែនៅហ្នឹងហ្មងណាឪ ហ្នឹងហើយដូចពិបាកនិយាយ អញ្ចឹងធ្លាប់ដេញគេដែរណាឪ ដេញធ្លាប់ដេញអាវត្តដេញអីអាឌឿននេះតធ្លាប់ដេញ បាទចម្លែកដែរបង បើតែបើត្រឹមយប់មកដល់ឃើញខ្វេហូបខ្វេឃើញបាយហូបបាយបាទប្រាញ់ដេញញឹក មិនដឹងជាត្រូវជាអាម៉េចមួយឪជាតិមុនអីមិនដឹងណាឪ មិនដឹងខ្ញុំមានកូនសត្វ2មកដេកទៅហ្នឹងដែរមកឲ្យទៅហ្នឹងកូនសត្វ2បែរហ្នឹងបាត់កូនសត្វហ្នឹង សត្វអីគេឪ មិនដឹងកូនសត្វតូច ស្លាប់សត្វស្លាប់ឬក៏ សត្ មិន វស្លាប់ អូ ដល់កើតមកនៅនឹងដឹងសុបទៅបាត់អាកូននោះទៅ នេះសារឪដដែលថាធ្វើបាបគឺអីគេអញ្ចឹងណាគេមកនៅចិត្តដូចថាមិនដែរបាញ់មិនដែរធ្វើអីគេអញ្ចឹងណាឪ មិនដែលធ្វើបាបគេ បាទ បើថាកដោធ្វើបាបហើយដាក់គប់នេះខឹងវាទីកាត់ពោត ខាត់ពោតបាទ ដាក់នឹងក៏ដាក់មិនហូបទៀតណា បាទនេះបងប្អូនអ្នករុងហើយកន្លែងដែលគាត់ចំណាំមកចេញមកហ្នឹង មកលលងវាលលីងវាលេងហ្នឹងឯង ហើយអត់មានយកចិញ្ចឹមយកអីទេ អត់ទេមិននៅឯងហ្នឹងមក មកនៅ បងខ្ញុំទៅនៅក្រោមដល់នៅក្រោមមិនវ៉ាន់មកនៅហ្នឹង បាទ ដល់នៅហ្នឹងភ្លើងវាឆេះលើហើយតរិនគាត់ថាអាយមិនទៅមើលរោងឆេះអស់ហើយខ្ញុំថាមិនបាច់ទៅមើលទេរោងខ្ញុំមកវាដែរហ៊ានឆេះទេអាយមានស្អីមានអីមិនទៅមើលតែហ៊ានឆេះមិនម៉ាស៊ីននេះខ្ញុំដាក់ក្រោមនេះឯង បាទ ពួកគាត់ថាអូអើយខ្ញុំអត់លែងហ៊ានទៅឲ្យរោងឲ្យអាយមិនលេងទៅដល់អើតកពស់ក្បាលកពស់ខ្ញុំហ្នឹងថាឃើញអីតើពស់ថាអត់មានហ៊ានយកអាវត្តឲ្យវត្តទៅនោះតាបាទនេះតែដឹងខ្ញុំនៅនោះអត់មកនេះ បាទ អូចម្លែកបងប្អូនខ្ញុំទៅមកជួបរឿងមួយតាំងពីដើរចេះធ្វើវីដេអូមកបាទធ្លាប់តែគេឃើញឲ្យរត់អីហើយនេះលេងមកនៅនឹងក្រោមរោងគាត់ទេបងប្អូននេះហើយចេះស្រ័យនេះខ្ញុំបង្ហាញទេណាណានេះរោងឪបងប្អូនគាត់នេះដើមនេះលំមកហ្នឹងក៏គាត់ធ្វើដូចជាក្រែណាបងប្អូននេះប៉ិតដើមឈើទេបងប្អូនដើមស្ពងណាស្ពងយ៉ាងឪហ៎ ពង បាទដែលវាលំដួលមកទៅគាត់ឆ្នៃជ្រៀកមកធ្វើដូចជាក្រែអញ្ចឹងពីអ្នកតាយាយគាត់ណាបងប្អូននៅរោងកំសត់ណាបងប្អូន បាទនិយាយរឿង នៅពេលអញ្ចឹងទៅមាន
មានពោះមកនៅក្រោមរោងនឹងទៀតបាទថាឪកំសត់ឯមានពោះហ្នឹងក៏កំសត់ទៀតមកតាមនៅជាមួយបងប្អូននេះ ឃើញខំដូចយល់សពថាកុំឲ្យមានមឿនអីនោះហ្នឹងណា បាទបាទ ខំចាប់មឿនទៅយកទៅឲ្យផ្ញើគេនោះអស់ខ្លាចឲ្យគាត់នឹងនៅចោះកុំឲ្យមានធំអាចធ្វើមួយណា បាទបាទ ក៏មឿនហ្នឹងមេមឿនវាដេកទៅត្នេះឯងហើយអាគាត់ហ្នឹងចោះមកទៅផ្លូវហ្នឹងឯង បាទបាទ ដល់អញ្ចឹងដេកប្រាប់អញ្ចឹងទៅក៏ខ្ញុំយកមឿនទៅនោះអានេះក៏ចេញដែរល្មម ដល់ឡូវអស់លេង អស់មឿនអស់ថ្ងៃហ្នឹងហើយបើថាបើលោកមិនថាមិនរបស់ដែលមិនកាន់ណា បាទបាទ មឿនហ្នឹងដឹងស៊ីអស់ហើយ បាទបាទ កូនមន់ប៉ាន់បីដៃយាយមកស៊ីអស់ពងប៉ាំងអីស៊ីអស់បាត់ហើយ ឃើញបានទេសត្វហ្នឹងបាទរឿងមន់រឿងអីនេះ ក្លប់អានេះអត់ស៊ីបើយើងមិនមែនដេកហ្នឹងគាត់ថាយប់ឡើងតាលឺមាត់ព្រុកខ្លាំងគាត់ចាញ់ហ៎ បាទ ឈួល7ហ្នឹងឃើញតាមមើលអត់តរត់ទីអី ចម្លែក អញ្ចឹងខ្ញុំដូចជាចម្លែកចិត្តខ្លួនឯងថាបើចេះគ្រូគ្រីអីចឹងណាគួរតែយើងថាយើងចេះអាយអំពីអីចឹងទៅមិនអញ្ចឹង បាទបាទ យើងចេះមានបល័យបលុះអីអត់មានបល័យអីផង អត់មានចេះអីទេ អត់ចេះសោះ អាយពីហ្នឹងមិនបល័យពោះ បាទបល័យពោះអាយអំពីគេថាពីដើមហ្នឹងចាស់ថាបល័យពោះហ្នឹងឯងបល័យ នៃគេថាពោះចឹកហើយសូត្រអាយពីទៅពោះមកដកពឹសវិញ មកចឹងមកឲ្យ ហៅពោះឲ្យមកដកពឹសវិញអូនណា ហ្នឹងហើយ បាទតែអត់ចេះទេ អរេចេះតែចិត្តហ្នឹងហ៎ចិត្តតែយើងអត់ធ្វើអីគេអត់ធ្វើយើង បាទ បាទយប់ដល់បើថ្ងៃណាគេសបាយលន់ទៅគូគេលេងកតុយលេងហ្នឹងដាក់កែវមកអើតក្បាលមកដល់តានេះដល់ធ្វើអីទេចូលវិញទៅលោកតាអើយឈប់គ្រីគ្រូដេកមិនលក់ទេក៏ស្ងាត់ទៅ យប់ឡើងលេងពេញលើគល់ហ្នឹង លេងលើគល់ហ្នឹងឯងតូលឡើងសឹកមកដល់អូហើយលេងឡើងហើយ ស្ដាយចេះ ពេលថាអូនឯងមកដូចថាដូចដឹងឮទៅដូច ខ្លាចលោខ្លាចខ្ញុំថតប្រហោះអីចឹង ខ្លាចនឹងខ្លាចប្រហោះលោកប្រហោះអីចឹងណា បាទបាទ ខ្លាចគេមករដល់គល់ដល់កែវបបាក់ខ្ញុំក៏មិនដឹងអីមិនដឹងចឹងណា បាទបាទ ខ្លាចចឹងអើយមកលោកក៏មុនចេញទៅនឹងទៅដល់ណា បាទបាទនេះបងប្អូនហ្នឹងហើយឥឡូវនេះបានចេញទៅបាត់ហើយពំទាំងពងទៅទៀត2121ពងខ្ញុំរឿបច្បាស់ចេះខ្ញុំអង្គុយរឿបហ្នឹងណាគាត់អង្គុយនោះគឺ5បាត់ហើយចូលមករឿបសិនរឿបអូអាយអើយនៅឡើង6ដល់ពងទៀតមិនធម្មតាទេនេះតោទៅប្រតទៅអស់ដែរនឹកឃើញថានឹកឃើញបើចង់ញើសផងក៏មិនដឹងទេណា ចិត្តញាស់ឲ្យលោចេះចេញហ្នឹងមិនទេខ្លាចលោអាចកុំឲ្យច្រើនអញ្ចឹងណាអាចយកទៅញាស់ឲ្យក្នុងព្រៃទៅបើថាកាលណាកើតកូនកើតចៅហ្នឹងលវីមលវៀមខ្លាចលោឪ ហ្នឹងដើរទៅមកជឿនខំវិញ ខំអីចឹងណាពួកហើយសัตว์ហ្នឹងស្មើទោះតែកើតបដាកូនក៏កាចដែរណា កាច ប៉ិនលឺមិញលឺឪថាមួយទៀតនៅឯណាឪតែធំមេគេធំ នៅលើនេះកន្លែងចកានេះបើឡូវបាត់សូនទៅណា អើមកសុំបង្ហាញនេះយ៉ាទៅនៅណាវិញប្រៃភ្នំ នេះនំរាក់នេះចរាក់ដើមឈើមួយតូច នៅចរៈដើមឈើលើ ហ្នឹងហើយយ៉ាហ្នឹងអាដើមមួយមានមេឃមកកញ្ចប់ហ្នឹងទៅតាណា បាទបាទ ក៏មុនគុំជ័យវាច្រើនណា បាទបាទ ដល់គុំជ័យច្រើនវានៅវានឹងគុំជ័យហ្នឹងហើយដល់ថ្នាក់ប្រពន្ធខ្ញុំឲ្យទៅដេញទៅអត់ទៅទៀតនៅដេកដាក់ក្បាលភ្លឺយើងចឹងមកក្បាលនឹងប៉ុណ្ណេះ អាហ្នឹងវៃនាម វានាមអាពូអាលឿង អាហ្នឹងធំហ៎ ធំអាហ្នឹងធំប៉ុនកសៀវ ប៉ិនកំសៀវទឹក ហ្នឹងហើយធំមកហាកន្លងទៅនិយាយទៅធัวទេចំប៉ាណានោះ បាទប៉ិនហ្នឹង អូមើលទៅម៉ែនោះវៀនគេនោះដល់កន្លែងគេ បាទ បានអត់ធ្វើអីយើងទេខ្ញុំឡើងកាប់ព្រៃហ្នឹងកាប់ធ្វើព្រំវាឲ្យវាលលីង បាទបាទ ដល់ឡើងក៏នោមព្រំដែរនោមព្រំគុំជែក អត់មានដេញមានអីយើងទេ អត់ដែរគេមកធ្វើអីខ្ញុំបង ចកានេះចូលកណាចកាលោផន នោះកាតានោះ បាទតែគាត់ចំណាំឃើញបែបហ្នឹងហើយតាមមើលគាត់ថាចកាគាត់នឹងធំណា នោះកន្លែងគាត់រានដីគាត់យកខ្ញុំនោះ បាទបាទ គុំជែកនោះគាត់រានឃើញតែហ្នឹង អូចំណាំឃើញនងអញ្ចឹងបែបមួយហ្នឹងណា តែមួយហ្នឹងឯងតាមនឹងមានប្រមាណហ្នឹងវាក៏អ្នកទៅមកតែណងអីខុស វ៉ាប់ឃើញយ៉ាងទៅ គាត់ថាដូចឪដែរអញ្ចឹងគាត់ថាអត់មានធ្វើអីគាត់ទេគាត់ថាឃើញ
ចែកផ្លូវគ្នាទៅទៅផ្សេងគាត់ទៅផ្សេងគាត់ថាអត់ដែលទៅថាដេញឬក៏ធ្វើបាបអីអត់ទេ nhưng mà ta có cái luật đây rồi nhưng mà ní បាទបាទ ní đây có luật ta បាទ người ta ấy bậc khơi ấy kê tao kê rương miền Nam nấu bán này lấy đi cao với nhau mùi hay ta បាទបាទ cứ dập tao ngỏ យ៉ាប់អស់ nên này chúc vì kỷ niệm bầm manh nữa ta khơi cái vải បាទ rồi dân khơi pro ấy tô pro na tô pro nữa nhom mò pro na sọc nhom thôi បាទបាទ ấy đôi ta chru trò nhây màu xì po xì ấy bao nhom đám thôi đã khơi pap bơ lo nhom បាទបាទ và cái đau hàm khoát viêm bàn đây អាហ្នឹងវាល្អិតល្អោចអាហ្នឹងវានិយាយវាអត់មានអីត្រូវស្ដាប់យើង đạo dương đây gần này អូបងប្អូននៅមើលភ្នំបងប្អូនហ្នឹងហើយអញ្ចឹងដែលមកនៅនេះគឺបញ្ហាគឺច្បាក់តែរឿងពស់ហ្នឹងបងប្អូនធំនៅភ្នំយើងនេះនោះនៅក្នុងភ្នំតពណ៌បងប្អូននឹងប្រវល់ឲ្យបងប្អូនមើលមកជុំហើយនេះរោងល្អៅតែគាត់នៅលើកពូលភ្នំហ្មងចកេះភ្នំបងប្អូននៅចកេះភ្នំហើយពស់នៅក្រោមរោងគាត់ហ្នឹងហ្មងបងប្អូននៅក្រោមរោងហ្នឹងហ្មងតែឥឡូវនេះលឺឪថាពំនេះផ្លូវវាពំចេញមកតាមហ្នឹងឪ ní pro vì mới bạt đấy nè màu pro gì លោះឃើញដានហ្មងឃើញដានទៅហ្មងឪ khơi anh coi nó coi leo này ហាអង្គុយមើលពំចេញទៅហ្មង nó này coi nó tao chắc អឺ anh nhom miền thưa ai biết đấy tớ ស្ដាយចេះឪស្ដាយតង់ថាអត់បានមកតន់ដល់ពេលជូនណាឪ à tôi đã dám bay ngay chưa phải tăng vẹo này oi đúng không ខូចបដ thôi là hốt mình oi giờ đúng mình oi này phải chúng ta đã sao ở đây thưa ai cua là khôi sao ដូចថាមិនអោយតាក់តងបានថាមកថតមកអីណាឪ là ngay quay chúng ta phải trơn hay tao nằm thì chơi lên chơi chơi ấy lối chăm là cái thô mó rạp mà nào chứ អញ្ចឹងឪអង្គុយទៅនេះហើយមើលពស់វាចេញមកបាទវាចេញមកវាតាមផ្លូវហ្នឹងទៅ nếu tôi đó ទៅអញ្ចឹងរហូតទៅ tôi hô chân đó អូចូលព្រៃបាត់ទៅ bà đó អាចនៅ pi ngày này mà khơi thả màu vậy nhỉ អាចនៅអូនៅអីណាឪ ở đây nó mới khơi thả nào và nông ô pa vùng on chơi bà lấy xây cục cả ខ្លាចឆ្កែខ្លាចអីវាទៅប៉ះឪអញ្ចឹងគេអាចទៅរុងឯណាផ្សេងមកគេទៀតហើយតាមមើល đâu ơi tôi ngày ព្រោះដូចខ្ញុំនិយាយមិញផ្លាច់លោកគេថាពេលកើតកូនកើតចៅទៅវាប្រសេកប្រសាចក្រោមរោងឪណាខ្លាចវាចិត្តញាស់ណាឪ nè tôi chân ma là đây một xây sai như này បាទដល់អញ្ចឹងបើគេទៅហើយគេលែងនៅ thế ban được tôi thu ra dùng bò cho bọt chưa bọt đáy nè ពីអ្នកតានិយាយល្ងឹតយប់លប់អីហ្នឹងហើយបងប្អូននេះរោងកំសត់គេបានដើមស្ពងនេះលុំមកហ្នឹងបានយកធ្វើដូចក្រែដូចផ្ទះហ្នឹងហើយស្នាក់ក្រោមហ្នឹងទៅនេះដើមលហុងគាត់បាំងធ្វើមកលុបផ្លែច្រើននេះ ហុងឈ្មោលទៅឆ្នាំទៅតើ đâu ឆ្នាំឬដូង đôn có cháu à dương à để người ta mưa à ấy chư à thế này ស្លាក់ nè thế chư à ấy năm ấy lâu cái học ấy ô chi ô ấy mấy á à sai đại sai chớ cái này អូអាហ្នឹងយកធ្វើមិនវិញអើ đã hai hai bọc mùiទឹកខ្មុំនោះសូនលេពីបី យកអីទៅហាលអើដាក់យកឬយកអី នេះអាផ្កាវានេះ ការឡងឈ្មោលហ្នឹង ហ្នឹងហើយ អូឆ្លៀត អាហ្នឹងប្រាប់ប្រងមកដល់ទៅ ហ្នឹងអើ នេះអាផ្កាវានេះយកទៅហាងទឹកសើមខែប្រាំងណា បាទបាទ ហាងទឹកសើមមកទឹកអីចឹងមកឈួតជ្រើងចឹងទៅយើងបុកទៅយើងប្រឡាក់មួយទឹកខ្មុំសូនហូប អាហ្នឹងត្រូវឆ្នាំដូចស្ពឹកដៃស្ពឹកជើង ហ្នឹងហើយពឹកដៃដូចថាយើងកើតអីជំងឺអូឈិចឹងមែនទេ អូឈីមិនអត់ដែរ តែដូចគេថាថ្ងៃមុនហើយយើងកើតពេទ្យគេណាគេថាអូឈិឆ្នាំមិនគ្រុនធៀមគុនអីកើតទៅត្រាញពឹកដៃពឹកជើងរឿងល្មិចតាណាណា បាទបាទ ហូបអាហ្នឹងទៅបាត់ បាទ ចឹងនិយាយ រឿងបានតែមិនថាអត់ និយាយរឿងពោះទេបែកឥឡូវបែកឆ្នាំបានមកមុខហើយបងប្អូនហ្នឹងហើយកត់ទុកក៏លោមានប្រយោជន៍បងប្អូនចឹងអរគុណឪហើយហ្នឹងហើយបងប្អូននេះជារឿងរ៉ាវមួយរបស់ឪប៉ិត ហ្នឹងឯង បាទអត់មានថាមករៀបចំសម្ដែងនិយាយអីទេបងប្អូនហ្នឹងហើយប៉ុន្តែគាត់ថាយើងអត់បានថតឃើញវាមិនដឹងថាប៉ុណ្ណាអីប៉ុណ្ណាចឹងណាបងប្អូន ថាដូចកុហកគេយើងទៅបដ ாய் ទៅ បាទបើកាលមុនទៅក្នុងខ្មោចហ្នឹងបានជួបពិតប្រកាសមែនឪទ្រង់នាមបាទឆ្កែដេញងងាស់រត់ទៅមើលស្មានតែទៅដើរស្មានតែតគួតអីរត់ទៅថតម៉ែឡើងដើមឈើឪប៉ុណ្នេះប៉ុណ្ចុងលហុងនេះ
អត់កមកចងក់ ដល់ហ៎ ដល់កមកហ្នឹងបានពិតជាក់ស្ដែងមកបងប្អូនហ្នឹងគាត់បានឃើញដែរខ្ញុំផុសរួចហ្នឹងទៅភ្នំខ្មោចទៅយកដីច្រាបអូ អូ បាទអញ្ចឹងអរគុណច្រើនណាស់បាទជំរាបលា ជំរាបលាបាទសុខសប្បាយទាំងអស់គ្នា